រៀបសួរនាងខ្ញុំឈ្មោះខើស្រីប៉ិនគឺជាតំណាងក្រមស្ត្រីរបស់ជនជាតិដើមភាគតិចពូនងដែលស្ថិតក្នុងសហគមន៍តំបន់ការពារធម្មជាតិអូងឡាវស្ថិតនៅក្នុងភូមិស្រែហុយឃុំស្រែហុយស្រុកកោះញែខេត្តមណ្ឌលគិរីហើយសម្រាប់ការចូលរួមជាមួយគម្រោងនេះផ្ទាល់គឺខ្ញុំចាប់អារម្មណ៍ទៅលើការចូលរួមប្រជុំជាមួយឃុំគឺពីមុនការចូលរួមប្រជុំជាមួយឃុំគឺគណៈកម្មការនិងឃុំជាអ្នកសម្រេចចិត្តដោយឡែកក្រមស្ត្រីនិងយុវជនគាត់អត់សូវបានចូលរួមទេដោយសារគាត់មានកម្រិតនៃការយល់ដឹងទាបហើយមិនសូវមានការយល់ដឹងច្រើនតែដោយឡែកដោយគម្រោងចូលមកដល់គឺស្ត្រីនិងយុវជនមានការយល់ដឹងច្រើនពីគម្រោងពិសេសគឺការដាក់ផែនការចូលទៅកម្មវិធីវិនិយោគឃុំដោយឡែកខ្ញុំមានអារម្មណ៍សប្បាយចិត្តព្រោះខ្ញុំបានចូលរួមតាំងពីការកំណត់បញ្ហាប្រឈមរបស់សហគមន៍រហូតដល់ការដាក់ផែនការរបស់សហគមន៍ចូលទៅក្នុងកម្មវិធីវិនិយោគឃុំបានដោយជោគជ័យមិនតែប៉ុណ្ណោះខ្ញុំមើលឃើញថាការចូលរួមរបស់ស្ត្រីយុវជនឃុំអង្គការនិងមន្ទីរពាក់ព័ន្ធនានាពិតជាមានសារៈសំខាន់ហើយពិតជាអាចឆ្លើយតបនឹងបញ្ហាប្រឈមរបស់សហគមន៍ជាពិសេសបញ្ហាប្រឈមរបស់ស្ត្រីនិងយុវជនសូមអរគុណ